ឥឡូវនេះគឺថាបន្តទៅទៀតហើយជីវៈចុងក្រោយដូច្នេះសូមបកគលនីតិទៅលោកបត្រាឆ្លោះឆ្លងជាមួយភ្នាក់ងារដំបងគឺលោកកឹមហឿនប្រចាំការនៅខេត្តស្ទឹងត្រែងមកសូមអញ្ជើញបាទជម្រាបសួរលោកកឹមហឿនបាទជម្រាបសួរលោកបត្រានិងលោកសុខៈបាទបាទបាទព្រឹកនេះមានព័ត៌មានអ្វីបាទសូមអញ្ជើញបាទជម្រាបជូនពីមន្ត្រីរៀបចំដែនដីខេត្តស្ទឹងត្រែងលោកបានរៀបចំប្រកាសធ្វើការវិនិច្ឆ័យក្បាលដីនៅក្នុងភូមិចំនួន3ក្នុងសង្កាត់ព្រះបាទដើម្បីឲ្យប្រជាពលរដ្ឋជាង500គ្រួសារនៅក្នុងតំបន់នោះទទួលបានបានកម្មសិទ្ធិត្រឹមត្រូវបន្តពីធ្វើការវោហវែងដីធ្លីជូនពួកគាត់ហើយបាទបាទសូមលំអិតបាទក្នុងពិធីប្រកាសកំណត់តំបន់ក្បាលដីនៅក្នុងភូមិចំនួន3ក្នុងសង្កាត់ព្រះបាទគឺថាមានភូមិបាចុងភូមិកាំងដីសនិងភូមិកាំងមីម៉ាយនោះគឺថាប្រជាពលរដ្ឋជាង500គ្រួសារគាត់បានកំតែងការត្រេកអរណាស់ហើយគាត់បានលើកឡើងថាក្នុងមួយជីវិតគាត់ហើយមិនដែលមានសង្គមណារៀបចំឲ្យមានបានកម្មសិទ្ធិដីធ្លីជូនពួកគាត់នោះទេហើយក៏ឡងមកច្រើនថានៅតាមភូមិឃុំដីដែលនៅតាមភូមិឃុំនឹងច្រើនតែជួបប្រទះកើតនៅរឿងរ៉ាវបញ្ហាដីធ្លីនេះមិនចប់ដោយសារគ្មានបានកម្មសិទ្ធិបាទបាទហើយលោកជួជនសធាប្រធានមន្ត្រីរៀបចំដែនដីខេត្តលោកបានបញ្ជាក់ថាការវោហវែងដីធ្លីជូនប្រជាពលរដ្ឋនៅក្នុងសង្កាត់នេះមន្ត្រីដែនដីខេត្តនិងភូមិបាលក្រុងស្រុកបានខិតខំអនុវត្តឲ្យមានដំណាភាពហើយមន្ត្រីក៏បានរៀបចំកម្លាំងចំនួន30នាក់ចែកជា2ក្រុមចុះអនុវត្តជាបន្តបន្ទាប់ទៅតាមផែនការដែលបានគ្រោងទុកឯកឧត្តមកុលសំអល់អភិបាលខេត្តលោកមានប្រសាសន៍ទទួលស្គាល់ថាបានកម្មសិទ្ធិពិតជាមានតម្លៃហើយប្រជាពលរដ្ឋដែលទទួលបានពួកគាត់នឹងអាស្រ័យផលនឹងចាត់ចែងដីរបស់គាត់នេះបាច់មុខហើយបានបានកម្មសិទ្ធិប្រើប្រាស់ហើយបងប្អូនក៏មិនត្រូវយកបាននេះទៅប្រើប្រាស់ខុសទៅនឹងបទណាមួយដែលច្បាប់ហាមឃាត់បាននោះដែរបាទហើយឯដំអាបាលខេត្តលោកមានលោកបានបញ្ជាក់ទៀតថាមិនត្រូវជំនាញចូលយកដីទាំងអស់ដែលចោះអនុវត្តធ្វើបានកម្មសិទ្ធិដីធ្លីជូនប្រជាពលរដ្ឋនេះគឺធ្វើម៉េចជៀសវាងកុំឲ្យមានការកេងប្រវ័ញ្ចយកប្រាក់ខុសទៅនឹងចរាចរណ៍ណែនាំរបស់ក្រសួងដែនដីនិងគោលនយោបាយរបស់រដ្ឋាភិបាលបាទបាទសូមអរគុណបាទសូមជម្រាបលាលោកកឹមហ៊ុនអរគុណបាទសូមជម្រាបលាបាទបាទសូមជួបទូរស័ព្ទទៅកាន់ភ្នាក់ងារចុងក្រោយគឺលោកប៊ុនថនប្រចាំការនៅក្រុងបោយផែនខេត្តបន្ទាយមានជ័យបាទសូមបាទលោកប៊ុនថនជម្រាបសួរលោកប៊ុនថនបាទជាសួរបាទលោកបត្រាលោកសុខៈបាទបាទបាទដោយសារមានសម្លេងរំខានបន្តិចយើងពិបាកឆ្លោយឆ្លងគ្នាលោកមិនថនតាព្រឹកនឹងមានអ្វីរីកាពីប៉ោយប៉ែតបាទបាទខ្ញុំបានមានសេចក្តីរីកាមួយដែរលោកបាទជនសង្ស័យ2នាក់ពាក់ព័ន្ធនឹងករណីលួចតាច់តោម៉ូតូបុគ្គលិកកាស៊ីណូត្រូវបានរៀបប្រហាក់ក្នុងប៉ោយប៉ែតធ្វើការខុសខ្លួនបានលោកបាទសូមអញ្ជើញសង្ខេបខ្លឹមសារលោកបាទជនសង្ស័យ2នាក់នោះត្រូវបានរៀបប្រហាក់ក្នុងប៉ោយប៉ែតខុសខ្លួនពីបទលួចអាចសោកកម៉ូតូបុគ្គលិកកាស៊ីណូហូលីដេកាលពីថ្ងៃទី22បាទខែ4នេះគណៈពេលដែលពួកគេនឹងបានធ្វើសកម្មភាពតាច់សោកម៉ូតូហើយសន្តិសុខបុគ្គលិកកាស៊ីណូនឹងធ្វើការយាមកាមវិញនោះក៏មានការសង្ស័យក៏បានរាយការណ៍ទៅរាជវត្តហាត់រាជវត្តក៏ដាក់កម្លាំងដើម្បីធ្វើអន្តរាគមស្ទាក់ចាប់ពួកគេបានសន្តិពេលវេលាបាទបាទម៉ូតូមួយគ្រឿងរបស់ជនរងគ្រោះគឺម៉ាកឃ្លិកបាទ04ពោសគណៈពេលដែលពួកគេជនរងផ្សាយពីនឹងបានកាច់សោម៉ូតូនឹងបានដោយសុវត្ថិភាពបាទបាទបាទសូមលើកថាជនសង្ស័យពីនេះនឹងគឺមួយគឺមានឈ្មោះជិនលីភេទប្រុសអាយុ27ឆ្នាំរស់នៅភូមិព្រៃគុកសង្កាត់ក្រុងប៉ោយប៉ែតបាទទីឈ្មោះហ៊ីងសុភ័ក្រអាយុ25ឆ្នាំបាទរស់នៅភូមិមួយជ្រៅសង្កាត់ក្រុងប៉ោយប៉ែតបាទពួកគេត្រូវបានរៀបរត់ធ្វើការខាត់ខ្លួននៅរសៀលថ្ងៃធ្វើសកម្មភាពលួចកាច់សោម៉ូតូនោះបាទបាទអរគុណផងដែរថាលោកហមមុតមេជាការរៀបរត់ក្រុងប៉ោយប៉ែតលោកក៏បានឲ្យដឹងថានេះទៅសារតែគោរពបទវិជារបស់មេជាការរៀបរត់ថាទីមជ្ឈិទៅកំឡុងអង្គភាពរបស់លោកធ្វើការបង្ក្រាបបទល្មើសជូនវិជាប្រវត្តិដោយតាន់ពេលវេលាបានបាទបាទអរគុណច្រើនតែថាបាទបុគ្គលិកកាស៊ីណូតែតែសូមានការបាត់ម៉ូតូជាច្រើនគ្រឿងផងដែរប៉ុន្តែកន្លងមកមិនដែលធ្វើការបង្ក្រាបបទល្មើសខាងលើឬបានទេលោកបាទបាទជំរាបលាលោកប៊ុនថន
បាទអរគុណមកជម្រាបលាលោកទី2បាទបាទអរគុណបាត់ល្មើសលួចដល់លោកអ្នកធ្លាប់បានស្ដាប់ខ្ញុំជម្រាបជូនថាអាចជាប់ពន្ធនាគារពី6ខែរហូតដល់ទៅ3ឆ្នាំនៅមាត្រា356ប៉ុន្តែជាចុងក្រោយនេះមុននឹងលាអស់លោកអ្នកទៅជួបដំណឹងខ្លីមួយថាព្រឹកនេះម៉ោង8បន្តិចទៀតហ្នឹងនៅក្រសួងមហាផ្ទៃនឹងមានរៀបចំពិធីផ្ទេរតំណែងប្រធានរាជបណ្ឌិតសភានគរបាលកម្ពុជាទៅអាដាមសេងផាលីជាប្រធានថ្មីហើយអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ផ្ទេរទៅជូនអាដាមផ្កាយមាស4សុផលហើយកញ្ញុកថាអតសញ្ញាណកម្មផ្ទេរទៅជូនអាដាមម៉ៅចន្ទរាអញ្ចឹងពិធីផ្ទេរនឹងចាប់ផ្ដើមនៅព្រឹកនេះនៅក្រសួងមហាផ្ទៃបាទហើយសូមជម្រាបជូនចុងក្រោយសម្រាប់យុវជនយុវនារីដែលស្រឡាញ់វិស័យសិល្បៈចម្រៀងមានទឹកដមសម្លេងល្អនឹងសូមអញ្ជើញអ្នកតេតងកម្មវិធី The Voice របស់ហងមាសអាចជាកម្មវិធីលំដាប់ពិភពលោកល្បីជាងគេនៅក្នុងឆាកអន្តរជាតិហើយសម្រាប់ការលក់ពាក្យនឹងឈប់លក់នៅត្រឹមថ្ងៃទី30ទេជិតដល់ហើយហើយការទទួលពាក្យក៏នឹងឈប់ទទួលត្រឹមថ្ងៃទី30ដែរអញ្ចឹងសូមរួមរន់ឡើងសម្រាប់បងប្អូនទាំងអស់បាទសូមអញ្ជើញអរគុណណាពេលវេលាបានមកដល់ទីបញ្ចប់បន្តិចទៀតអរលោកអ្នកជួបលោកមេរិទ្ធីកញ្ញាសិលាបន្តព័ត៌មានផ្សេងផ្សេងនៅលោកអ្នកតែងទៅទន្ទឹងរង់ចាំបាទនៅពេលនេះខ្ញុំបាទទូចសុខៈខ្ញុំបាទឈឿនមុត្រាសូមអរគុណសូមគោរពលាលោកអ្នកតែត្រឹមនេះថ្ងៃស្អែកយើងជួបគ្នាបន្តទៀតចាប់ពីម៉ោង6ព្រឹកតទៅបាទសូមអរគុណ